ហុងសុវណ្ណចន្ទធីបនឲ្យទៅភ្លឺអាងតែទៅហ្វឹកហាត់ដើម្បីត្រៀមប្រកួតដណ្ដើមឡានខណៈដែលពុទ្ធសម្បូរបាននិយាយថាលើកនេះបើមានឱកាសនឹងមិនឲ្យហុងសុវណ្ណចន្ទធីឆ្លងផុត3ទឹកនោះទេបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិប្រកាសជាតិទន្ទឹងនឹងរងចាំនៅការប្រកួតដ៏កក្រើកមហាព្រឹត្តិការណ៍ដណ្ដើមឡាន2 Gainsburg មួយគ្រឿងទៀតហើយកាលពីប្រកួតលក្ខណៈបាទបងប្អូនប្រិមិត្ត Eggman Tournament Marathon ឃើញថាកីឡាករគុណខ្មែរយើងបាទសេរីចាស់ធ្លាក់អស់លីងនៅសល់តែសេរីថ្មីដែលគ្មានអ្នកដែលគិតថាបាទអាចអ្នកទាំងពីរនេះឡើងមុននោះទេហុងសុវណ្ណចន្ទធី2ប្រកួតប្រើពេលត្រឹមតែ2នាទីនៅក្នុងទឹកទី1តែប៉ុណ្ណោះផ្ដួលដៃគូឲ្យបោះបង់ការប្រកួតសំបីតែឡុងចិនក៏សន្លប់ក្រោមកណ្ដាប់ដៃរបស់ហុងសុវណ្ណចន្ទធីដែររីឯពុទ្ធសម្បូរប្រើធរៈវេលាគឺរៀងតានតាំងបន្តិចដោយសារតែជុំទី2ជួបជាមួយនឹងសុកធីបាទឃើញថាលទ្ធផលពុទ្ធសម្បូរឈ្នះសុកធីដោយពិន្ទុអ្វីដែលរឹតតែពិសេសពុទ្ធសម្បូរគឺធ្វើបានល្អនោះគឺប្រើពេលត្រឹមតែកន្លះទឹកតែប៉ុណ្ណោះផ្ដួលកីឡាករសាន់គុណខ្មែរឲ្យបោះបង់ការប្រកួតត្រឹមទឹកទី1នៅថ្ងៃទី29បាទចុងខែនេះនៅឯសាលកោះពេជ្រដែលជាទីប្រជុំជុំជាទីក្តក្តីដល់អ្នកទាំងពីរដណ្ដើមឡានហើយបងប្អូនប្រិមិត្តគិតថារវាងពុទ្ធសម្បូរនិងហុងសុវណ្ណចន្ទសុធីតើអ្នកណាគឺជាម្ចាស់ឡានខណៈដែលហុងសុវណ្ណចន្ទសុធីផ្ដល់បទសម្ភាសថាពីមួយថ្ងៃទៅមួយថ្ងៃដេកមិនលក់នោះទេព្រោះអារម្មណ៍ចង់តែហ្វឹកហាត់ដើម្បីត្រៀមខ្លួនដណ្ដើមឡានខណៈដែលពុទ្ធសម្បូរលោកគ្រូម៉ាក់សមឿនបាននិយាយថាចៃរំលែកក្បាច់អោយអស់អលីងហើយបាទបាននិយាយថាចៃក្បាច់លើសពីការប្រកួតវិលជុំលើកមុនទៀតលើកនេះហើយពុទ្ធសម្បូរបានផ្ដល់បទសម្ភាសថាបើមានឱកាសគឺខ្លួននឹងមិនទុកទេសំបីតែមួយវិនាទីនៅក្នុងទឹកទី1នឹងធ្វើឲ្យសិស្សប្អូនម្នាក់នេះស្គាល់នៅរកការងបារាជ័យរបស់ខ្លួនផងដែរសម្រាប់បងប្អូនប្រិមិត្តការប្រកួតដណ្ដើមឡាននៅថ្ងៃទី29នេះគឺមានកីឡាករគុណខ្មែរយើងចូលរួមជាច្រើនបាទនៅក្នុងនោះមានកីឡាករបាទសានច័ន្ទរិទ្ធិគុណបាទមានកីឡាកររិនដេវីតឈឿនល្វីជាដើមសត្វសឹងតាជាកីឡាករដែលល្បាញល្បីគឹមវាសនាសនរាគីមបាទសត្វសឹងតាជាកីឡាករដែលកម្រចាញ់ខ្លាំងមែនទែនអ្នកទាំង4ទាំង5អ្នកនេះបងប្អូនបានដឹងហើយមានបាទសនរាគីមគឹមវាសនាឈឿនល្វីសែនចន្ទធីគុណរិនដេវីតកំពុងតែល្បីហើយនឹងត្រៀមបាទអាវុធដ៏មុតស្រួចរបស់ខ្លួននៅក្នុងការឡើងមកអង្រួននៅសង្វៀនសាជាថ្មីនៅក្នុងកម្មវិធីអបអរសាទររវាងហុងសុវណ្ណចន្ទសុធីជួបជាមួយនឹងកីឡាករពុទ្ធសម្បូរនៅក្នុងជំនួបដណ្ដើមឡានលើកនេះបាទពុទ្ធជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនសម្រាប់វត្តមានកីឡាករពុទ្ធសម្បូរនិងហុងសុវណ្ណចន្ទសុធីនេះបាទបងប្អូនប្រិមិត្តប្រកាសជាបានដឹងហើយថាអ្នកទាំងពីរនេះបាទសុទ្ធសឹងតែល្អដូចគ្នាក៏ព្រោះតែអ្នកទាំងពីរគឺបានឆ្លងកាត់នៅបទពិសោធន៍ឡើងលើសង្វៀននឹងគឺឆ្លងកាត់សុទ្ធសឹងតែអ្នកខ្លាំងហើយបាទហុងសុវណ្ណចន្ទធីទឹកទី1ផ្ដួលផលលីហួរចូលមកដល់ជុំទី2ទឹកទី1ដដែលផ្ដួលកីឡាករឡុងចិនរីឯពុទ្ធសម្បូរជុំទី1ផ្ដួលកីឡាករសាន់គុណខ្មែរឲ្យបោះបង់ការប្រកួតត្រឹមទឹកទី1ជុំទី2យកឈ្នះពិន្ទុទៅលើសុកធីបាទដោយលទ្ធផល5-0បាទនេះគឺជារឿងគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនហើយក៏ជាអ្វីដែលថ្មីប្លែកមួយទៀតហើយសម្រាប់បាទអ្នកស្នេហាវិស័យប្រដាល់គុណខ្មែរ
តើអ្នកណានឹងក្លាយជាម្ចាស់រថយន្តនាពេលខាងមុខនេះព្រោះឥឡូវនេះបងប្អូនប្រិមិត្តបានដឹងហើយថាថ្ងៃទី25ហើយបងប្អូនបាទនៅសល់ត្រឹមតែ4ថ្ងៃទៀតតែប៉ុណ្ណោះសង្ឃឹមថាមហាប្រតិការដ៏កក្រើកនេះអ្នកទាំងពីរនឹងធ្វើឲ្យបានល្អអស់ពីសមត្ថភាពក្លាយជាម្ចាស់រថយន្តដ៏ថ្មីសន្លាងពោពេញទៅដោយសមត្ថភាពគ្រប់គ្រាន់ទទួលបាននូវការចាប់អារម្មណ៍និងគាំទ្រពីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរទាំងអស់គ្នាផងដែរបាទហើយក៏អរគុណច្រើនសម្រាប់បងប្អូនចូលរួមនឹងតាមដានទស្សនាជាមួយនឹងការចែករំលែកព័ត៌មានខ្លីរបស់ខ្ញុំបាទបុញ្ញាញគុណខ្មែរ Spot តាក់ទិនទៅនឹងរឿងរ៉ាវដ៏កក្រើកហើយក៏មានគូមិត្តភាពអន្តរជាតិជាច្រើនទៀតបងប្អូនប្រិមិត្តបាទដោយបងប្អូនបានឃើញនឹងខ្ញុំបាទដាក់នៅក្នុងព័ត៌មាននេះអញ្ចឹងបាទសានច័ន្ទរតគុណអាចនឹងធ្វើការងារធ្ងន់បន្តិចព្រោះត្រូវប្រះជាមួយនឹងជើងខ្លាំងមកពីសង្វៀនថៃហ្វៃបាទហើយកីឡាករថៃម្នាក់នេះបាទគេទើបទៅឈ្នះសម្រាប់នៅឯសង្វៀនថៃហ្វៃថ្មីថ្មីគណៈដែរកីឡាកររិនដេវីតទើបតែបាទរងបរាជ័យក្រោមកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិប៉ុន្តែសប្តាហ៍នេះអាចនឹងធ្វើការងាររៀងធ្ងន់បន្តិចទៀតហើយបងប្អូនប្រិមិត្តបាទកុំភ្លេចចូលរួមតាមដានទាំងអស់គ្នានៅឯកោះពេជ្របាវេលាម៉ោង8យប់តទៅបាទចូលរួមបាទអត់មានទិញសំបុត្រកក់សំបុត្រអីទេបងប្អូនណាបាទទៅមុនបានមើលមុនទៅក្រោយគឺអស់កន្លែងអង្គុយបាទសំចឹងសម្រាប់ព័ត៌មានខ្លីរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងកុំភ្លេចបាទចូលរួមគាំទ្រលើកទឹកចិត្តទៅដល់កីឡាករគុណខ្មែរយើងទាំងអស់គ្នាជាពិសេសនោះគឺការប្រកួតដណ្ដើមឡានដ៏កក្រើកនេះផងដែររវាងពុទ្ធសម្បូរនិងហុងសុវណ្ណចន្ទធីព្រោះម្នាក់ម្នាក់សុទ្ធសឹងតែឆ្លងនៅបទពិសោធន៍ការប្រកួតបាទ Eggman Tournament នឹងជួបជាមួយនឹងសុទ្ធតែជើងខ្លាំងហើយអ្នកទាំងពីរនេះអ្វីត្បិតតែមិនសូវជាមានគេឈ្មោះបោះសម្លេងខ្លាំងប៉ុន្តែការប្រកួតគឺឡើងខ្លាំងមែនទែនធ្វើឲ្យអ្នកគាំទ្រហាក់បីដូចជាបាទមិនទុកចិត្តទៅលើអ្នកទាំងពីរប៉ុន្តែបែរជាអ្នកទាំងពីរធ្វើឲ្យលទ្ធផលនេះឲ្យអ្នកគាំទ្រស្ទើរតែស្រងាក់ចិត្តអញ្ចឹងខ្ញុំបាទជូនពរទៅដល់កីឡាករទាំងពីរបាទអ្នកណាឈ្នះក៏ជាខ្មែរហើយក៏សង្ឃឹមថាការកាត់ចក្តីគឺបាទមានភាពសុក្រិតនិងយុត្តិធម៌អ្នកទាំងពីរប្រកួតអស់ពីសមត្ថភាពអស់ពីលទ្ធភាពអ្វីដែលបានហ្វឹកហាត់ពីគ្រូបាទចឹងកុំលាក់កុំលៀមព្រោះនេះជាការប្រកួតដ៏ធំបាទមិនងាយមានទេនៅក្នុងប្រវត្តិសាស្ត្រគុនខ្មែរយើងបាទអរគុណច្រើនជម្រាបលា